មិនមែនជារឿងធម្មតាទេដែលក្មេងស្រីអាយុត្រឹម12 13ឆ្នាំឲ្យរកចំណូលចាយបានដោយខ្លួនឯងបានសម្រាប់បន្តគ្រួសារមួយផ្នែកប៉ុន្តែតួឯកស្រីនៅក្នុងរឿងលួងព្រះស្ដេចកនកញ្ញាសិនសក្តាអាចធ្វើបានតាមការបញ្ជាក់ពីសម័យខ្លួនកញ្ញាសិនសក្តាដែលបច្ចុប្បន្នជានិតិការីនិងជាតារាសម្ដែងកំពុងលេចធ្លោផងបានឲ្យដឹងថានាងបានចូលហាត់រៀនរបាំតាំងពីអាយុ10ឆ្នាំក្រោយមកប្រមាណ1ឆ្នាំប៉ុណ្ណោះនាងក៏អាចចេញសម្ដែងក្នុងកម្មវិធីថ្នាក់ជាតិដូចជាបុណ្យជាតិទទួលគណៈប្រតិភូថ្នាក់ជាតិនិងអន្តរជាតិផងដែរដោយអាចរកចំណូលគ្រប់គ្រងខ្លួនឯងបានខ្លះនៅពេលនោះនាយាយពីចំណូលសក្តាបានប្រាប់ថាទោះបីជាអាចរកបានប៉ុន្តែមិនច្រើននោះទេគឺត្រឹម30ទៅ40ដុល្លារប៉ុណ្ណោះថាវិការដែលរកបានសក្តាប្រាប់ថានាងឲ្យម្ដាយទុកទាំងអស់ព្រោះនាងក្មេងមិនទាន់ចេះទុកដាក់ឲ្យម្ដាយជាអ្នកបើកឲ្យចាយវិញចំណូលផ្ទាល់ខ្លួនរបស់នាងនៅពេលនោះគឺមិនទាន់អាចឲ្យខ្លួនរួចផុតពីការរ៉ាប់រងរបស់គ្រួសារនោះទេគឺបានខ្លះទៅលើការសិក្សាទាំងបិទសៀវភៅជាដើមទោះជាបែបនេះក្តីនាងបានអះអាងថាខ្លួនមានមោទនភាពឆ្លងកាត់បទពិសោធន៍ខ្លួនឯងលើការរកលុយស្រីស្អាតរូបនេះបានលើកឡើងថានិយាយទៅវាផ្សំនឹងឱកាសផងដែរព្រោះកាលនោះសាលាដូចវិន័យមិនសូវតឹងដូចបច្ចុប្បន្ននោះទេក្រោយពីចំណាយពេលតាំងពីវ័យកុមារមកដល់ពេញវ័យក្នុងសិល្បៈបុរាណកញ្ញាសិនសក្តាបានវិវត្តខ្លួនមកជាតារាសម្ដែងទៀតក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះនាងក្តាប់តំណែងតួឯកក្នុងរឿងជាច្រើនដូចជាពូកេងកងភ្លៀងមួយតក់ប្រអប់សម្បត្តិចោលតុកអាគមស្បែកដាច់និងជាពិសេសគឺរឿងលួងព្រះស្ដេចកនដែលជាភាពយន្តខ្នាតធំប្រចាំឆ្នាំចង់ស្គាល់ខ្ញុំអត់បើចង់ស្គាល់ចូលរួមលេងជាមួយនឹងនាងខ្ញុំទាំងអស់គ្នាណា